សូមប្រយ័ត្នចាប់ពីថ្ងៃសុក្រដល់ថ្ងៃទី10ខែមករាអាចនឹងមានភ្លៀងធ្លាក់ដោយអន្លើជាពិសេសនៅតំបន់មាត់សមុទ្រអាចមានខ្យល់បក់ខ្លាំងនិងរលកសមុទ្រខ្ពស់ Boost Strong Power Plus Power to Win យោងតាមការចុះផ្សាយរបស់ក្រសួងធនធានទឹកនិងអូតូនិយមនៅថ្ងៃទី3ខែមករាឆ្នាំ2023បានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី4ដល់ថ្ងៃទី10ខែមករាឆ្នាំ2023នេះថាព្រះរាជាណាចក្រកម្ពុជាទទួលឥទ្ធិពលដូចតទៅពីថ្ងៃទី4ដល់ថ្ងៃទី7ខែមករាទទួលឥទ្ធិពល2ជ្រលងសម្ពាធទាបសកម្មពីភាគខាងជើងក្រោមនៃសមុទ្រចិនខាងត្បូងថ្ងៃទី8ដល់ថ្ងៃទី10ខែមករាទទួលឥទ្ធិពល2ត្រនងសម្ពាធខ្ពស់ចិននិងខ្យល់មូសុងអេសានក្នុងកម្រិតពីខ្សោយទៅមធ្យមស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី21ទៅ24អង្សាសេសីតុណ្ហភាពអតិបរមាមានពី28ទៅ30អង្សាសេនៅថ្ងៃទី5ដល់ថ្ងៃទី7ខែមករានឹងអាចមានភ្លៀងធ្លាក់ក្នុងកម្រិតខ្សោយទៅមធ្យមដោយអន្លើតំបន់កំពង់រៀបសីតុណ្ហភាពអបបរមាមានពី18ទៅ21អង្សាសេសីតុណ្ហភាពអតិបរមាមានពី28ទៅ30អង្សាសេនៅថ្ងៃទី5ដល់ថ្ងៃទី7ខែមករាអាចនឹងមានភ្លៀងធ្លាក់នៅក្នុងកម្រិតខ្សោយទៅមធ្យមដោយអន្លើតំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី22ទៅ24អង្សាសេសីតុណ្ហភាពអតិបរមាមានពី28ទៅ30អង្សាសេនៅថ្ងៃទី5ដល់ថ្ងៃទី7ខែមករានឹងអាចមានភ្លៀងធ្លាក់នៅក្នុងកម្រិតខ្សោយទៅមធ្យមដោយអន្លើនឹងអាចមានភ្លៀងខ្យល់បក់ពីបង្គួរទៅខ្លាំងឯនៅលើផ្ទៃសមុទ្រនឹងកើតមានរលកសមុទ្រពីមធ្យមទៅបង្គួរផងដែរStrong Power Plus. Power to win.